អាជីវករផ្សារពួកខេត្តសៀមរាបជិតមរយនាក់រកឃើញវិជ្ជមានកូវីដបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលនៅក្នុងខេត្តសៀមរាបអាជីវករជាច្រើនអ្នកជាប់ពាក់ព័ន្ធជាមួយនឹងអ្នកជំងឺកូវីដជាពិសេសរកឃើញរហូតដល់ជិតមរយនាក់សម្រាប់អ្នកដែលឆ្លងនៅជំងឺនេះដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថានៅពេលបច្ចុប្បន្ននេះប្រទេសរបស់យើង ទោះបីជាមានការថមថយបន្តិចនៃករណីឆ្លងជំងឺកូវីដក៏ដោយប៉ុន្តែអ្វីដែលយើងព្រួយបារម្ភនោះគឺរលកទី3រលកទី3នោះគឺរលកដេលតាដែលកំពុងតែខ្លាចទៅជាប្រធានបទក្តៅគគុកនិងព្រួយបារម្ភកាន់តែខ្លាំងផងដែរនោះដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ នៅផ្សារពួកសរុបចំនួនជិត100នាក់ដែលមានវិជ្ជមាននៃជំងឺកូវីដអាជីវករសម្រេចបិទគប់ផ្សារពួកភ្លាមៗកាលពីរសៀលថ្ងៃទី12ខែសីហាឆ្នាំ2021អភិបាលស្រុកពួកលោកសិនចាន់ថុលលោកបានមានប្រសាសន៍ថាគិតត្រឹមព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2021នេះសរុបអាជីវករផ្សារពួកចំនួន86នាក់ហើយ ដែលតែរកឃើញមានវិជ្ជមាននៃជំងឺកូវីដលោកបន្តថែមថាមកត្រឹមព្រឹកមិញនេះក្រុមគ្រូពេទ្យបានយកវត្ថុសំណាក់ទៅលើអាជីវករជាង200នាក់និងរកឃើញអ្នកវិជ្ជមាននៃជំងឺកូវីដជាង26នាក់គណៈម្សិលមិញគឺបានធ្វើតេស្តនិងបានរកឃើញវិជ្ជមានសរុបចំនួន60នាក់លោកស៊ីនចាន់ថុលលោកបានលើកឡើងទៀតថាជំហានទី1យើងបិទផ្សារ14ថ្ងៃជំរុញអាជីវករ ឲ្យយកវត្ថុសំណាក់គ្រប់គ្រប់គ្នានិងអ្នកពាក់ព័ន្ធជាមួយនឹងពួកគាត់ឲ្យមកយកវត្ថុសំណាក់បើសិនជាមានការសង្ស័យហើយក្រុមគ្រូពេទ្យប្រចាំការនៅវិទ្យាល័យពួកចាំយកវត្ថុសំណាក់ពួកគាត់លោកបានបន្តទៀតថាមូលហេតុផ្ទុះមានច្រើនដោយស្ថិតនៅស្រុកពួកគឺមានភូមិសាស្ត្រនៅក្នុងតំបន់កណ្ដាលជាប់នៅក្នុងក្រុងសៀមរាប ជាប់ស្រុកអង្គរជុំស្រុកក្រឡាញ់ហើយនឹងមានប្រជាពលរដ្ឋជាច្រើនដែលរកស៊ីដឹកផ្លែឈើមកពីប៉ែកខាងលិចខ្លះមកពីព្រំដែនជាដើមនោះដូច្នេះស្រុកនេះគឺមានហានិភ័យនៅក្នុងការឆ្លងខ្ពួរជុំវិញករណីនេះអាជ្ញាធរស្រុកលោកក៏បានសម្រេចបិទគប់ផ្សារពួករយៈពេល14ថ្ងៃចាប់ពីថ្ងៃទី12ខែសីហាតទៅដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនេះ នៅក្នុងសហគមន៍អភិបាលស្រុកពួកក៏លោកសុំយោបល់និងសុំការយោគយល់ពីអាជីវករចំពោះការសម្រេចបិទនេះនិងគ្រប់យ៉ាងអាជ្ញាធរបានពុះពៀរដល់ដំណាក់ការចុងក្រោយហើយព្រោះស្ថានភាពបង្ខំឲ្យធ្វើដូច្នេះបើតាមរយៈការបញ្ជាក់លោកអភិបាលស្រុកពួកបច្ចុប្បន្ននេះស្រុកនេះគឺមានអ្នកជំងឺសរុបចំនួន600នាក់ដែលកំពុងតែសម្រាប់ព្យាបាលនៅមណ្ឌលព្យាបាលកម្រិតស្រាល នៅក្នុងស្រុកគឺមានមួយនៅអនុវិទ្យាល័យដូនត្រនិងទី2នៅសាលាបឋមសិក្សាទាបាញ់គំរូនិងម្យ៉ាងទៀតលោកសិនចាន់ថុលលោកប្រាប់ថាទួលលេខនេះគឺមិនទាន់បញ្ចូលចំពោះអ្នកជំងឺកំពុងតែសម្រាប់ព្យាបាលតាមក្នុងផ្ទះដែលគណៈកម្មាធិការកូវីដស្រុកបានអនុញ្ញាតនៅឡើយទេលោកបានបន្តថានេះគ្រាន់តែបញ្ជាក់ថាកំពុងតែសម្រាប់តាមផ្ទះ គឺមានចំនួនច្រើនគួរសមនិងមានការត្រួតពិនិត្យច្បាស់លាស់មុននឹងអនុញ្ញាតឲ្យពួកគាត់ព្យាបាលតាមផ្ទះដោយទទួលបានថ្នាំត្រឹមត្រូវពីក្រុមគ្រូពេទ្យបន្ទាប់ពីបិទផ្សារពួករួចមកអាជីវករនៅក្នុងផ្សារក៏បាននាំគ្នាលក់ដូរតាមផ្លូវមានត្រីសាច់បន្លែផ្លែឈើជាដើមកាលពីរដូវកាលនៃអាជីវករពួកគេក៏ចាប់ផ្ដើមនៅព្រឹកថ្ងៃទី13ខែសីហានេះ ស្ថិតនៅចិញ្ចើមផ្លូវជាតិលេខ6ផងដែរនៅក្នុងនោះគឺក្នុងទីរួមស្រុកពួកដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា